ព្រះមន្តពួកម៉ាយបងប្អូនប្រកាសជាបានដឹងហើយបន្ទាប់ពីជីវិតបានឆ្លងកាត់នូវរឿងរ៉ាវជាច្រើនមានទាំងសប្បាយជួបបញ្ហាព្រមទាំងការឈឺចាប់ធ្វើឲ្យអ្នកជំនួញអនឡាញនិងនាងស្រីអូនទទួលបាននូវบทពិសោធន៍ជីវិតមិននឹកស្មានដល់នឹងកាន់តែធ្វើឲ្យអ្នកនាងយល់ច្បាស់ពីជីវិតកាន់តែជ្រៅជ្រៅហើយស្រ럽ពេកដែលរឿងអក្រក់អក្រក់បានរសាត់ ទៅឆ្ងាយបន្តៗបន្ទាប់ពីអ្នកនាងបានសុំទោះនិងសម្រួលដោះស្រាយបញ្ហាជាមួយនឹងស្វាមីរួចមកបានធ្វើឲ្យជីវិតរបស់អ្នកនាងពេលនេះហាក់បីដូចជាស្របបំប្រងឡើងវិញដដែលតាក់ទងទៅនឹងរឿងសង្គមអាណេះវិញបាទទុបីជាអ្នកនាងស៊ីអូនបាននឹងកំពុងតែជួបនៅបញ្ហាជាពិសេសរឿងបំណុលដែលត្រូវដោះស្រាយរាប់ម៉ឺនសែនលានដុល្លារយ៉ាងណាក្ដីក៏តែទឹកចិត្តនៃការជួយសង្គ្រោះទៅដល់មនុស្សជំនាញខ្លួនដែលកំពុងជួបការលំបាកនោះអ្នកនាងក៏នៅតែបន្តជួយដដែល ពលគឺដោយការដែលពីអ្នកនាងមិនទាន់ជួបរឿងរ៉ាវបញ្ហាបំណុលនេះតែការនោះភ ieck ច្រើនមហាជនបានដាក់រหัสស្នាមឲ្យអ្នកនាងថាជាឫជានីចិត្តធាត់ថែមទៀតផងចេះស្ដាយថ្ងៃថ្ងៃនេះបើទោះបីជាខ្លួនកំពុងតែលំបាកយ៉ាងនេះក្តីស្រីអូននៅតែបន្តចិត្តបន់ចិត្តមេត្តារបស់ខ្លួនដែលឆ្លត់ឆ្លើគំឡងមកគ្មានថ្ងៃរេរក្នុងនោះក្រោយពីបានដឹងថាលោកស៊ុនវិតាធ្លាប់តែ ពពកពោះលុយចាយពេញពេញដៃបែរជាធ្លាក់ខ្លួនដល់ចំណុចសូន្យព្រោះតែមានជំងឺជាប់កាយរបស់ខ្លួនប្រើទាំបំណុលរាប់ម៉ឺនដុល្លារខានបង់ការគេមួយឆ្នាំរត់ទៅជួផ្ទះគ្មានលុយទិញថ្នាំទិញបាយហូបតែមិនបោះបង់ការតស៊ូល ਾਇ លុ្មហូបទាំងខ្លួនឈឺឌូសន្លប់ចូលពេទ្យអាណត្តិពេជ្រនិងស្រីអូនក៏បានប្រកាសជួយ500ដុល្លារដោយនាយីលើកទឹកចិត្តដូច្នេះថាបងអើយស៊ូស៊ូណាបងប្អូនចង់ជួយបង តាំងពីអាធិតមុនសមត្ថភាពបងខាងនោះអញ្ចឹងបងក៏បាក់ទឹកចិត្តបន្តិចទៀតរឿងល្អៗនឹងមកវិញហើយតែទោះជាយ៉ាងណាបើតាមលោកស៊ុនវិតាបានបញ្ជាក់ថានៅព្រឹកនេះស្រីអូនជួយរហូតដល់ទៅ1000ដុល្លារឯណោះដើម្បីឲ្យលោកទិញម៉ូតូឌុបអីវ៉ាន់ឲ្យភីវដែលនេះគឺជាការចងចាំមិនអាចបំភ្លេចបានហើយលោកក៏ជូនពរទៅដល់អ្នកនាងស្រីអូនឲ្យមានសុខភាពល្អមានសេចក្តីសុខសប្បាយនិងសូមឲ្យរួយផុតទុកលំបាកគ្រប់យ៉ាងក្រៅតែពីស្រីអូន មកលះនឹងគូស្នេហ៍ធ្លាប់ជួយលួយបន្តិចបន្តួចដល់លោកស៊ុនវីតាផងដែរ